ក្នុងគណៈពេលដែលតារាជួបមុខមួយចំនួនហាក់ដូចជាស្ងាត់ការងារសិល្បៈប៉ុន្តែសម្រាប់តារាចម្រៀងសកលនិសានៅតែមានទីផ្សារជាពិសេសគឺការថតសម្អាងការដោយមានការលើកឡើងថាទោះជាតារាចម្រៀងរូបនេះមានវ័យច្រើនក៏ពិតមែនតែសម្រស់និងរូបរាងរបស់តារាចម្រៀងសកលនិសានៅតែស័ក្តិសមជាមួយការងារមួយនេះខណៈពេលដែលតារាវ័យក្មេងមួយចំនួននៅមិនទាន់បានសម្រេចដំណងក្នុងការចាប់អាជីពនេះ ដើម្បីទទួលព័ត៌មានថ្មីៗបានរហ័សក្នុងទំព័រ Facebook ស្ថានីយ៍ទូរទស្សន៍ខ្មែរប៉ូលីស9 CTV9 HD សូមធ្វើតាមការណែនាំជំហានទី1ចុចលុបពាក្យ Following ជំហានទី2ចុចលុបពាក្យ Sifat ជាការស្រេចអរគុណសម្រាប់ការគាំទ្រដើម្បីទទួលបាននូវវីដេអូថ្មីៗមុនគេសូមចូលទៅកាន់ YouTube VACTV9 HD លោកអ្នកនឹងឃើញ CTV9 HD Official Channel សូមចុចលុបពាក្យ Subscribe បន្តមកចុចលុបសញ្ញាកណ្ដឹងលោកអ្នកនឹងឃើញពាក្យ You Get All Notification ជាការស្រេចអរគុណសម្រាប់ការគា